លក់តកួនយកទុកធ្វើម្ហូបតកួននេះដោយសារដាំនៅក្រោមម្លប់ដល់អញ្ចឹងអត់សូវល្អដូចដាំ5ថ្ងៃទេតែតែខ្ញុំអត់មានកន្លែងដាំដល់អញ្ចឹងចេះតែបជាតិដាំទៅអញ្ចឹងដល់នៅ5នៅក្រោមម្លប់អញ្ចឹងដាំបានតែម្ដងហើយដកហូបតែម្ដងអស់មកមើលដាំនៅ5ថ្ងៃអាចកាត់អញ្ចឹងទៅដោះម្សាទៀតតែដាំវារៀងតូចតូចរៀងសេវសេវវាអត់ធំដូចដាំនៅ5ថ្ងៃទេទោះយើងដាក់ជីប៉ុណ្ណាក៏ដោយហើយមើលដីដីឡើងផុសឡើងផុសខ្ញុំប្រើជីកប៉ោះហើយនឹងអាចគោអញ្ចឹងដីវាផុសប៉ុន្តែតកូននៅតែអត់ល្អអញ្ចឹងព្រោះដោយសារនៅក្រោមម្លប់ហើយដំណាំតកូនត្រូវការ5ថ្ងៃមួយថ្ងៃពេញណាហើយអ្នកចូលចិត្តដាំបន្លែបានយកអារម្មណ៍មួយនឹងថាក្តីសុខបានប្រមូលផលបន្លែខ្លួនឯងដែលដាំដោយខ្លួនឯងហើយបានបន្លែធម្មជាតិហូបទៀតហើយបងប្អូនខ្លះសួរហត់អត់តាមពិតទៅមិនមែនធ្វើមួយថ្ងៃទាំងអស់ទេមួយថ្ងៃធ្វើបន្តិចបន្តិចដូចតកួនអញ្ចឹងរងតកួនប៉ុណ្ណឹងខ្ញុំធ្វើដីឡើង4 10ថ្ងៃមកបានដាំថ្ងៃបន្តិចថ្ងៃបន្តិចព្យាយាមគង់ទៅបានសម្រាប់ទេបងប្អូនមិនឧស្សាហ៍ទេថ្ងៃខ្លះក៏ខ្ជិលដែរគាត់ថាការស្រឡាញ់ចូលចិត្តដល់អញ្ចឹងចេះតែចង់ធ្វើអញ្ចឹងណាបានមកដៃធំមួយស្លថ្ងៃនេះមកព្រឹក